ស្វាគមន៍មកកាន់នាទីគុណភាពនៃជីវិតព័ត៌មានជាបារីសាសូមគោរពជំរាបសួរលោកលោកស្រីនិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់ជាមួយនឹងវិទ្យុគ្រួសារ FM 99.5 ផ្សាយចេញពីរាជធានីភ្នំពេញនិង FM 99.8 ខេត្តកំពង់ធំបាទសូមស្វាគមន៍វត្តមានលោកនាងមកកាន់នាទីគុណភាពនៃជីវិតបាទនាទីនេះតែងតែលើកយកនៅអត្ថបទល្អៗដើម្បីចែកជូនប្រិយមិត្តនៅគុណលឺក៏ដូចជាទំលាប់ខ្លះៗដើម្បីផ្លាស់ប្ដូរខ្លួនយើងឲ្យមានការរីកចម្រើនក្នុងជីវិតរស់នៅប្រចាំថ្ងៃបានអត្ថបទយើងនៅថ្ងៃនេះនិយាយអំពីជំហានដើម្បីដោះស្រាយបញ្ហាដាច់លុយបាទចង់ដឹងថាអត្ថបទនេះមានអត្ថន័យយ៉ាងណាសូមតាមដានស្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅអ្នកជំនាញផ្នែកដោះស្រាយហិរញ្ញវត្ថុលោក Dave Ramsey បានលើកយកនៅជំហានមួយចំនួនខាងក្រោមដើម្បីជួយយើងឲ្យរស់នៅជាមួយសន្តិភាពផ្លូវចិត្តផ្នែកហិរញ្ញវត្ថុជំហានទី1គ្រប់គ្រងលុយសួរខ្លួនឯងថាតើចាយលុយយ៉ាងណាឲ្យសល់លុយចុងខែសូមចងចាំថាត្រូវដកលុយសន្សំទុកមុនចាយកុំចាយចិត្តអស់ហើយនឹកឃើញសន្សំជំហានទី2លុបបំបត្តិចោលរាល់ទាំងបំណុលបើមានបំណុលឬបង់រំលោះត្រូវសន្សំលុយឬត្រូវបង់ផ្ដាច់ឲ្យលឿនបំផុតតាមដែលអាចធ្វើទៅបានហើយសូមប្រយ័ត្នកុំជំពាក់បំណុលទៀតយើងអាចទ្រាំក្នុងការធ្វើការថែមម៉ោងឬធ្វើយ៉ាងណាដើម្បីមានចំណូលច្រើនជាងមុនហើយចាប់ផ្ដើមបង់ផ្ដាច់ជំហានទី3ត្រូវមានភាពឆ្លាតវៃក្នុងការជ្រើសរើសមុខរបរតាមមុខរបរអ្វីដែលអ្នកធ្វើនៅរយៈពេល10ឆ្នាំខាងមុខបន្ទាប់ពីចាប់ផ្ដើមអនុវត្តតខ្លួនដោយបណ្ដុះបណ្ដាលជំនាញរបស់ខ្លួនឲ្យខ្លាំងក្នុងមុខរបរនោះជំហានទី4បង្កើតយុទ្ធសាស្ត្រដើម្បីសន្សំរយៈពេលខ្លីយើងត្រូវគ្រប់គ្រងអារម្មណ៍ផ្ទាល់ខ្លួនដោយមិនធ្វើការចំណាយលើអ្វីដែលខ្លួនមិនត្រូវការហើយយកលុយទៅសន្សំដើម្បីវិនិយោគទុនបើចង់បានសេរីភាពផ្នែកថវិកានៅថ្ងៃអនាគតត្រូវតែអនុវត្តវាឲ្យបានជំហានទី5ចាប់ផ្ដើមយកលុយសន្សំទៅវិនិយោគគោលបំណងនៃការសន្សំមិនមែនដើម្បីយកទៅទិញសម្ភារៈនិយមនោះទេប៉ុន្តែដើម្បីទិញអ្វីដែលផ្ដល់ចំណូលត្រឡប់មកយើងវិញកុំទិញឬវិនិយោគលើអ្វីដែលមិនអាចផ្ដល់ចំណូលមកយើងវិញឲ្យសោះជំហានទី6ត្រូវតែប្រកាន់ខ្ជាប់នៅគោលបំណងនិងគោលដៅក្នុងការសម្រេចនៅផែនការគឺសេរីភាពផ្នែកថវិកាបើយើងភ្លេចគោលបំណងនិងគោលដៅរបស់យើងនោះយើងនឹងងាយក្នុងការបោះបង់ចោលខណៈពេលដែលមិនទាន់បានសម្រេចផងនោះព្រោះនឹងមានមនុស្សជាច្រើននឹងព្យាយាមល្បួងយើងដើម្បីឲ្យយើងចំណាយលុយទៅលើអ្វីដែលអត់ប្រយោជន៍ឬអត់តម្រូវការដើម្បីបំផ្លាញផែនការរបស់យើងនៅពេលដែលលោកអ្នកមានសេរីភាពផ្នែកថវិកាអ្នកនឹងឃើញលទ្ធផលដូចខាងក្រោម1អ្នកមានសេរីភាពក្នុងការជ្រើសរើសមុខរបរដែលអ្នកស្រឡាញ់ចូលចិត្តដោយមិនខ្វល់ពីលុយ2អ្នកមានសន្តិភាពផ្លូវចិត្តក្នុងការធ្វើដំណើរកម្សាន្តដោយមិនខ្វល់ពីបញ្ហាដាច់លុយ3អ្នកមានសន្តិភាពផ្លូវចិត្តក្នុងការទិញទំនិញដែលអ្នកត្រូវការ4អ្នកមានសន្តិភាពផ្លូវចិត្តក្នុងការចែករំលែកឬបរិច្ចាគទៅកាន់អ្នកដទៃ5អ្នកមានសន្តិភាពផ្លូវចិត្តក្នុងការចូលនិវត្តន៍មុនអាយុបាទអត្ថបទនេះដកស្រង់ចេញពីគេហទំព័រ Dulai បាទប្រិយមិត្តជាទីមេត្រីដោយសារពេលវេលានិងអត្ថបទរបស់យើងបានបញ្ចប់ទៅហើយនីតិគុណភាពនៃជីវិតសូមគៀតឆ្ងាយពីអារម្មណ៍របស់លោកអ្នកនាងតែត្រឹមនេះសិនសន្យាជួបគ្នានៅពេលក្រោយទៀតខណៈពេលនេះវត្តមានខ្ញុំបាទអសាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរសុភាសិតជំពូក20ខ29កម្លាំងកាយជាសេចក្តីអំណួតរបស់មនុស្សកំឡោះហើយស័ក្តិស្គើជាគ្រឿងលម្អដល់មនុស្សចាស់